والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا محمد صلى الله عليه وسلم. قال الله عز وجل بعد أعوذ بالله من الشيطان الرجيم وقضى ربك ألا تعبدوا إلا إياه وبالوالدين إحسانا. وقال النبي صلى الله عليه وسلم لا يدخل الجنة عاق. صدق رسول الله صلى الله عليه وسلم. ثم أما بعد السلام عليكم ورحمة الله وبركاته. បងប្អូនទាំងអស់ជាទីគោរពរាប់អានអលហាំឌូលីលឡាហ៍នៅពេលនេះខ្ញុំសូមចូលរួមរំលឹកដាស់តឿនគ្នាអំពីច្បាប់ផ្សេងផ្សេងរបស់អល់ឡោះស៊ុបហានហ៊ូវ៉តាអាឡាដែលប្រធានបទរបស់យើងនៅពេលនេះគឺនិយាយអំពីទូនាទីរបស់កូនកូនចំពោះឪពុកម្ដាយជាការពិតនៅក្នុងសាសនាឥស្លាមបានផ្ដល់ការយកចិត្តទុកដាក់ខ្ពស់ចំពោះគ្រួសារដោយឲ្យតម្លៃថាគ្រួសារគឺជាផ្នែកសំខាន់មួយរបស់សង្គមបើនិយាយថាប្រសិនបើគ្រួសារនោះល្អគ្រួសារមួយមួយនៅក្នុងសង្គមបានល្អវានឹងធ្វើឲ្យសង្គមទាំងមូលបានល្អនិងប្រកបដោយសុខសន្តិភាពទាំងអស់គ្នានេះជាការយកចិត្តទុកដាក់រួមរបស់សាសនាឥស្លាមចំពោះគ្រួសារមួយវិញទៀតយើងមើលនៅក្នុងសាសនាឥស្លាមតែតណែនាំសាសនិករបស់ខ្លួនឲ្យទទួលនៅការដឹងគុណឲ្យចេះទទួលស្គាល់នៅអំពើល្អរបស់អ្នកដទៃនៅពេលដែលមាននរណាម្នាក់ធ្វើល្អមកចំពោះយើងគឺតម្រូវឲ្យយើងធ្វើការតបស្នងទៅបុគ្គលនោះវិញតាមលទ្ធភាពដែលអាចធ្វើទៅបានដូចជាប្រសាសន៍របស់ព្រះករិយមហម្មត់ sallallahu alaihi wasallam លោកបានមានប្រសាសន៍ថាمن أتى إليكم معروفا فكافئوه فإن لم تجدوا فادعوا له حتى تعلموا أن قد كافأتموه أخرجه أبو داود មានន័យថាប្រសិនបើអ្នកណាម្នាក់បានធ្វើល្អចំពោះមកចំពោះអ្នកទាំងអស់គ្នាចូលពួកអ្នកទាំងអស់គ្នាធ្វើការតបស្នងទៅចំពោះគាត់វិញហើយប្រសិនបើពួកអ្នកទាំងអស់គ្នាមិនមានអ្វីជាការតបស្នងដល់ពួកគាត់វិញទេដល់គាត់វិញទេគឺអ្នកត្រូវសុំទៅអាបួសួងទៅចំពោះអល់ឡោះជាម្ចាស់ឲ្យគាត់ទទួលបាននូវអ្វីដែលល្អល្អរហូតដល់ពួកអ្នកគិតថាការសុំទៅអាការបួសួងរបស់អ្នកពិតជាបានឆ្លើយតបចំពោះទង្វើល្អរបស់គាត់មកចំពោះពួកអ្នករួចហើយមានហេតុមួយផ្សេងទៀតដែលព្រះជាករៃមហម្មាត់ sallallahu alaihi wasallam លោកបានលើកផងដែរគឺ la yashkurullaha man la yashkurun nas អ្នកដែលមិនចេះអរគុណចំពោះទង្វើល្អរបស់អ្នកដទៃមកចំពោះខ្លួនបុគ្គលនោះគឺពិតជាមិនចេះអរគុណចំពោះអល់ឡោះស៊ុបហានវ៉តាឡានេះជាន័យរួមជាខ្លឹមសាររួមនៅក្នុងសាសនានៅក្នុងអវត្តរបស់សាសនាឥស្លាមរបស់យើងគឺតម្រូវឲ្យសាសនិកឥស្លាមទាំងអស់ធ្វើការថ្លែងអំណរគុណធ្វើការទទួលនូវអំពើល្អរបស់អ្នកដទៃហើយក៏ធ្វើការតបស្នងវិញតាមលទ្ធភាពដែលអាចធ្វើទៅបានប្រសិនបើមានជាទ្រព្យរបស់មានជាអំណោយមានជាអ្វីផ្សេងៗអាចផ្ដល់ឲ្យបានគឺយើងផ្ដល់តែប្រសិនបើមិនមានទេគឺយើងបួងសួងសុំទៅអើទៅចំពោះអល់ឡោះជាម្ចាស់ដើម្បីឲ្យគាត់បានទទួលនូវអ្វីដែលល្អអ្វីដែលជាប្រការធ្វើឲ្យគាត់សប្បាយរីករាយនៅក្នុងជីវិតរស់នៅរបស់គាត់នេះជាខ្លឹមសាររួមនៅក្នុងគោលជំនឿនៃសាសនាឥស្លាមរបស់យើងក្នុងចំណោមអ្នកដែលមានគុណមកចំពោះយើងទាំងអស់គ្នាហើយជាអ្នកដែលមានគុណធំធេងបំផុតបន្ទាប់ពីអល់ឡោះស៊ុបហានវ៉តាឡានោះគឺឪពុកម្ដាយអញ្ចឹងឪពុកម្ដាយក៏ជាបុគ្គលក៏ជាមនុស្សដែលយើងស័ក្តិសមត្រូវធ្វើការថ្លែងអំណរគុណទៅចំពោះគាត់ជាចាំបាច់
ព្រោះមានអាយ៉ាតកូរ៉ាននិងហាឌីសជាច្រើនដែលបញ្ជាក់អំពីគុណបំណាច់របស់ពុកម្ដាយមួយចំពោះយើងទាំងអស់គ្នាដែលជាកូនកូននៅក្នុងនោះមានបន្ទូលរបស់ Allah Subhanahu wa ta'ala ថា وَقَضَى رَبُّكَ أَلَّا تَعْبُدُوا إِلَّا إِيَّاهُ وَبِالْوَالِدَيْنِ إِحْسَانًا មានន័យថា Allah ជាម្ចាស់បានដាក់ច្បាប់បានកំណត់មកអ្នកទាំងអស់គ្នាថា أَلَّا تَعْبُدُوا إِلَّا إِيَّاهُអ្នកទាំងអស់គ្នាមិនត្រូវធ្វើការគោរពប្រតិបត្តិទៅចំពោះអ្នកណាក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទេវ៉ាប៊ីលវ៉ាលីដៃនីអ៊ីសានាហើយអ្នកទាំងអស់គ្នាត្រូវធ្វើល្អចំពោះឪពុកម្ដាយនេះជាការបង្គាប់ប្រើរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យធ្វើល្អចំពោះឪពុកម្ដាយគឺបន្ទាប់ពីការគោរពទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយផ្ទាល់អញ្ចឹងអ៊ុលម៉ាតាហ្វ្សៀតបានបញ្ជាក់ថាការលើកតម្កើងការយកការគោរពរបស់ចិត្តទៅចំពោះឪពុកម្ដាយមកដាក់បន្ទាប់ពីការគោរពទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានៅក្នុងឃ្លាកូរ៉ាននេះគឺបញ្ជាក់ពីសារៈសំខាន់នៃការធ្វើល្អទៅចំពោះឪពុកម្ដាយជាការតបស្នងសងគុណនៅអ្វីដែលពួកគាត់មានមកលើពួកកូនកូនទាំងអស់គ្នាអំពីការលំបាកអំពីការលះបង់អំពីការតស៊ូសពបែបសពយ៉ាងដើម្បីធ្វើយ៉ាងណាឲ្យកូនកូនរបស់ពួកគាត់ប្រកបដោយផ្លូវល្អប្រកបដោយសុខសប្បាយទាំងពីឌុនយ៉ារហូតដល់ថ្ងៃអាខិរ៉ាលោកនោះព្យាករយើងមហាម៉ាត់ sallallahu alaihi wasallam លោកក៏បានមានប្រសាសន៍បញ្ជាក់ផងដែរថាលាយាតខូលុលជន្នតអាគុនមិនអាចចូលឋានសួគ៌បានទេអ្នកដែលរមើលគុណអ្នកដែលគ្មានការគោរពទៅចំពោះឪពុកម្ដាយនេះជាការព្រមានជាសារមួយដល់គួរឲ្យព្រួយបារម្ភដល់គួរឲ្យព្រួយដល់គួរឲ្យភ័យខ្លាចដែលពេលខ្លះបងប្អូនយើងមួយចំនួនមិនបានយកចិត្តទុកដាក់ចំពោះការព្រមានការរំលឹករបស់នបីយើងសល្លោះអាឡៃហ៊ូសាឡាមទេអញ្ចឹងជារួមយើងធ្វើយ៉ាងណាត្រូវគោរពទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជាម្ចាស់ទីមួយហើយយើងត្រូវធ្វើល្អទៅចំពោះឪពុកម្ដាយទាំងពីររបស់យើងទាំងពេលដែលគាត់រស់នៅនិងបន្ទាប់ពីពេលគាត់ស្លាប់ទៅអញ្ចឹងតើយើងត្រូវធ្វើល្អបែបណាខ្លះនៅពេលដែលគាត់ទាំងពីរនៅមានជីវិតរស់នៅយើងមើលអ៊ុលម៉ារ៉ហ៊ីមហ៊ុមុលឡោះបានរៀបរាប់បានបង្ហាញនៅវិធីសាស្ត្រជាច្រើនក្នុងការធ្វើល្អចំពោះឪពុកម្ដាយក្នុងពេលដែលពួកគាត់កំពុងតែមានរស់រានមានជីវិតនៅលើលោកីយ៍នេះចឹងចំណុចទី1ដែលសំខាន់ជាងគេក្នុងការធ្វើល្អទៅចំពោះឪពុកម្ដាយនៅពេលដែលគាត់កំពុងតែមានជីវិតរស់រាននៅលើឌុនយ៉ានៅលើលោកីយ៍នេះគឺការសុំទោអាការសុំបួងសួងទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជាម្ចាស់ឲ្យពួកគាត់សុខសប្បាយឲ្យពួកគាត់ប្រកបដោយការមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យពួកគាត់ប្រកបដោយសុខភាពល្អឲ្យពួកគាត់មានអាយុវែងឲ្យពួកគាត់រស់នៅដោយសេចក្តីសុខសប្បាយរីករាយអញ្ចឹងទាំងអស់នេះជាការសុំទោអាជាការបួងសួងរបស់កូនទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដើម្បីឲ្យផ្ដល់ឲ្យឪពុកម្ដាយរបស់គាត់ចំណុចទី2គឺការដែលយើងអាចធ្វើល្អទៅចំពោះឪពុកម្ដាយនៅពេលដែលគាត់កំពុងតែមានជីវិតរស់រានមានជីវិតនៅលើលោកីយ៍នេះគឺការធ្វើបរិច្ចាគទានឲ្យពួកគាត់ជំនួសឲ្យពួកគាត់ដូចជាការសាងសង់សាលារៀនសាងសង់មជ្ឈិតឲ្យពួកគាត់ដែលតំណាងឲ្យពួកគាត់ការជីកដងទឹកការជួយការធ្វើអ្វីផ្សេងផ្សេងដែលជាកិច្ចការសប្បុរសដែលយើងធ្វើហើយយើងដាក់ឈ្មោះរបស់គាត់ជាអ្នកទទួលនូវផលបុណ្យទាំងនេះអញ្ចឹងនេះជាចំណុចមួយដែលយើងអាចធ្វើឲ្យពួកគាត់បាននៅពេលដែលពួកគាត់នៅរស់រានមានជីវិតចំណុចទី3ដែលជាការងារដែលយើងត្រូវធ្វើនៅពេលដែលគាត់នៅរស់រានមានជីវិតដែរនោះគឺការអត្តរិយ្យរបស់អានហូម៉ាធ្វើ
ធ្វើយ៉ាងណាលៃរកគ្រប់វិធីលៃរករកវិធីណាដែលជួយឲ្យគាត់ពួកគាត់ទាំងពីរមានការសប្បាយរីករាយមានការរស់នៅដោយអារម្មណ៍ស្រស់ថ្លាទាំងនិយាយទាំងពីរផ្ទះសំដែផ្ទះសំបែងការរស់នៅការហូបចុករបស់ពួកគាត់ទាំងអស់នេះគឺជាអំពើល្អមួយដែលយើងត្រូវធ្វើជាការតបស្នងទៅចំពោះឪពុកម្ដាយរបស់យើងទាំងពីរចំណុចទី4គឺការគោរពនិងការដឹងគុណទៅចំពោះឪពុកម្ដាយយើងត្រូវតែសម្ដែងនូវការគោរពឲ្យបានត្រឹមត្រូវចំពោះឪពុកម្ដាយរបស់យើងបើទោះជាពួកគាត់មិនមែនជាអ្នកមានចំណេះដឹងមិនមែនជាអ្នកដែលមានឋានៈខ្ពង់ខ្ពស់ឬក៏មានគេឈ្មោះខ្ពង់ខ្ពស់ថ្លៃថ្នូរក្នុងសង្គមក្តីតែគាត់គឺជាឪពុកម្ដាយរបស់យើងគឺជាអ្នកមានគុណរបស់យើងគឺជាអ្នកដែលមូលហេតុនាំឲ្យយើងមាននៅលើលោកីនេះដូចនេះយើងត្រូវតែសម្ដែងនូវការគោរពសម្ដែងនូវការដឹងគុណទៅចំពោះគាត់ជៀសវាងនូវកាយវិការមួយចំនួនដែលពេលខ្លះបងប្អូនមួយចំនួនដែលគាត់បានរៀនសូត្រខ្ពង់ខ្ពស់គណៈដែលឪពុកម្ដាយរបស់គាត់មិនមែនជាអ្នកបានរៀនសូត្រជ្រៅជ្រះគាត់ជាអ្នកស្រែអ្នកចម្ការមិនសូវយល់ពីសង្គមមិនសូវចេះភាសាមិនបានដឹងពីភាសាបរទេសអត់ស្គាល់ពីវិច័យវិជាអ៊ីនធឺណិត Facebook អីផ្សេងផ្សេងមានបងប្អូនយើងមួយចំនួនបងប្អូនខ្លះពួកគាត់ខ្លះគាត់ចំអកលោកលើយលេងសើចជាមួយនឹងគាត់ដោយថានិយាយជាពាក្យលេងសើចងងឬក៏គាត់មិនទាន់សម័យគាត់ហួសដេឡេអីជាពាក្យមួយដែលជួនកាលយើងប្រើនិយាយក្នុងន័យលេងសើចក្នុងន័យចូលបន្ទោគេហៅថាប្រឡែងលេងទេក៏មិនតែវាជាពាក្យមួយអាចចូលទៅន័យប្រមាថមាក់ងាយចំពោះពលដែររបស់យើងដែលយើងភ្លេចថាយើងអាចឈានមកដល់ពេលនេះយើងអាចចេះនិយាយភាសាបរទេសយើងអាចស្គាល់អ៊ីនធឺណិតយើងអាចស្គាល់បច្ចេកវិទ្យាទំនើបទំនើបដែលមូលហេតុទាំងអស់នេះគឺឪពុកម្ដាយនេះឯងគឺជាអ្នកផ្ដល់ឲ្យយើងផ្ដល់កំណើតឲ្យយើងផ្ដល់ថវិកាឲ្យយើងផ្ដល់ពេលវេលាឲ្យយើងបានរៀនសូត្រចេះដឹងហើយតើគួរដែរទេដល់ពេលដែលយើងងាកមកខាងក្រៅវិញហើយបន្តបង្អាក់គាត់នៅចំពោះមុខអ្នកដទៃឬក៏បន្តបង្អាក់គាត់ដែលធ្វើឲ្យអារម្មណ៍របស់គាត់មានការទូចចិត្តចំពោះវាសនាខ្លួនឯងដែលមិនបានចេះដឹងទេអញ្ចឹងនេះជាចំណុចមួយដែលយើងត្រូវតែជៀសវាងឲ្យបានជាដាច់ខាតជាពិសេសបងប្អូនយុវវ័យឬក៏ក្មួយក្មួយដែលគាត់បានសិក្សាជ្រៅជ្រះហើយឪពុកម្ដាយរបស់គាត់មិនបានមិនមានជាអ្នកដែលមានចំណេះដឹងអញ្ចឹងបើទោះជាយ៉ាងណាក៏ដោយកុំឲ្យយើងប្រមាថកុំឲ្យយើងមាក់ងាយចំពោះឪពុកម្ដាយរបស់យើងបើគាត់ជាបុគ្គលដែលល្ងង់បុគ្គលដែលមិនមានចំណេះដឹងបែបណាក្ដីចំណុចមួយទៀតដែលជាប្រការដែលយើងត្រូវធ្វើដាក់ឪពុកម្ដាយរបស់យើងនៅពេលដែលគាត់កំពុងតែរស់រៀនមានជីវិតដែរនោះគឺការពិភាក្សាការងារផ្សេងផ្សេងជាមួយនឹងពួកគាត់មិនថាការងារទូទៅឬក៏ការងារដាច់ដោយឡែកផ្ទាល់ខ្លួនទេដូចជាការរៀបអាពាហ៍ពិពាហ៍ការជ្រើសរើសគូស្រករការចូលរៀនជំនាញនេះជំនាញនោះការពិភាក្សាការងារផ្សេងផ្សេងដែលយើងចង់ធ្វើយើងផ្ដល់សំជាយោបល់របស់គាត់ជួនកាលយើងអាចគិតថាខ្ញុំផ្នែកវិច័យវិជាទំនើបទំនើបខ្ញុំមិនចាំបាច់ផ្ដល់ប្រឹក្សាយោបល់ជាមួយនឹងឪពុកម្ដាយរបស់ខ្ញុំទេពួកគាត់មិនយល់ពីបញ្ហាអស់ទៅនេះយើងក៏បីធ្វើក្នុងន័យមួយជាការគោរពតាមការបង្គាប់ប្រើរបស់ច្បាប់សាសនាឥស្លាមរបស់យើងគឺយើងត្រូវប្រឹក្សាយោបល់
ជួនជួនកាលគាត់អាចមិនអាចផ្ដល់ជាលក្ខណៈបច្ចេកទេសគាត់អាចផ្ដល់ជាលក្ខណៈគំនិតជាលក្ខណៈអវ៉ាតផ្សេងៗដែលអាចជាទុនសម្រាប់យើងក្នុងការទំនាក់ទំនងក្នុងការអនុវត្តការងាររបស់យើងនៅពេលខាងមុខនេះជាចំណុចមួយដែលជាបរិការជាផលល្អដែលយើងធ្វើតាមការបង្កប់ប្រើរបស់ច្បាប់អល់ឡោះសុបហានូវតាឡាពាក់ព័ន្ធនឹងការពិភាក្សានេះដែរការរៀបការនេះដែរពេលខ្លះបងប្អូនបងៗខ្លះគាត់ជឿជាក់លើសមត្ថភាពខ្លួនឯងជឿជាក់លើសមត្ថភាពខ្លួនឯងជឿជាក់លើការចេះដឹងរបស់ខ្លួនឯងរហូតមិនមានការពិភាក្សាទេបើទោះជាក្នុងករណីជ្រើសរើសគ្រួសារប្រពន្ធប្តីក្តីគឺគាត់ជ្រើសរើសដោយខ្លួនឯងបែបនេះគឺជាចំណុចខុសឆ្គងមួយហើយប្រសិនបងប្អូនស្រីស្រីវាកាន់តែខុសឆ្គងទៀតព្រោះថានាប៊ីសឡឡោះសឡាមបានបញ្ជាក់ថាឡានីកាហាអ៊ីឡាប៊ីវ៉ាលីយិនការរៀបអាពាហ៍ពិពាហ៍មិនអាចប្រព្រឹត្តទៅបានទេលុះត្រាតែមានការទទួលស្គាល់ឬការឯកភាពពីអាណាព្យាបាលនេះដោយសង្ខេបហើយនឹងមានក្នុងកុំនេះទាក់ទងនឹងច្បាប់នេះវាមានការបកស្រាយលម្អិតនៅក្នុងអតីតភិកោះនិយាយអំពីការរៀបអាពាហ៍ពិពាហ៍ចំណុចមួយគឺចុងក្រោយដែលខ្ញុំចង់លើកឡើងនៅពេលនេះដែលការធ្វើល្អចំពោះឪពុកម្ដាយនៅពេលដែលគាត់មានជីវិតរស់នៅនោះការផ្សារភ្ជាប់ទំនាក់ទំនងទៅជាមួយនឹងឪពុកម្ដាយរបស់យើងបើទោះជាពេលខ្លះយើងស្ថិតនៅទីឆ្ងាយតំបន់ឆ្ងាយពីគាត់ដែលពិបាកក្នុងការធ្វើដំណើរទៅជួបគាត់ញឹកញាប់ទៅការជាឫសទៅលេងគាត់ញឹកញាប់អញ្ចឹងយើងអាចជាមធ្យោបាយឬពេលបច្ចុប្បន្ននេះគឺយើងអាចធ្វើការទំនាក់ទំនងតាមរយៈទូរស័ព្ទតាមរយៈប្រព័ន្ធទំនាក់ទំនងសង្គមប្រសិនបើគាត់មានក៏ប៉ុន្តែខ្ញុំជឿថាសម័យកាលនេះគឺទូរស័ព្ទសឹងតែមានគ្រប់ដៃទៅហើយបើទោះថាពេលខ្លះគាត់មិនចេះប្រើប្រព័ន្ធទំនាក់ទំនងសង្គមក៏ដោយក៏ប៉ុន្តែច្បាស់ជាគាត់មានទូរស័ព្ទអញ្ចឹងយើងអាចធ្វើការទំនាក់ទំនងទៅគាត់ទូរស័ព្ទសួរសុខទុក្ខគាត់ពីការរស់នៅរបស់គាត់បែបណាអីបែបណាសុខភាពអីផ្សេងផ្សេងអញ្ចឹងទៅយ៉ានេះជាចំណុចមួយដែលវាជួយថាបើយើងមិនបានទៅយើងញាប់ហើយយើងអាចទូរស័ព្ទទៅសួរទំនាក់ទំនងរបស់គាត់បានជាវិញការទេរបស់យើងទៅដល់ពេលដែលយើងត្រូវការគាត់នៅពេលដែលយើងត្រូវការលុយនៅពេលដែលយើងត្រូវការអ្វីអ្វីទៅយើងទេទៅគាត់អានេះវាហាក់ដូចជាទំនាក់ទំនងរបស់យើងជាមួយនឹងឪពុកម្ដាយរបស់យើងគឺវានៅឈប់ត្រឹមតែផលប្រយោជន៍ពីគាត់នៅពេលដែលយើងមិនទាមិនចង់បានផលអីពីគាត់គឺយើងមិនទំនាក់ទំនងទៅគាត់សោះជាងយើងមើលនេះជាចំណុចជាប្រការខ្លះៗដែលយើងត្រូវធ្វើចំពោះឪពុកម្ដាយរបស់យើងនៅពេលដែលយើងនៅពេលដែលពួកគាត់នៅរស់រៀនមានជីវិតជាងយើងមើលបន្ទាប់ពីគាត់ស្លាប់ទៅតើយើងត្រូវធ្វើដូចម្ដេចខ្លះជាការគោរពជាការដឹងគុណទៅចំពោះពួកគាត់អញ្ចឹងយើងមើលមានថានេះមានបញ្ជាក់នៅក្នុងហាឌីសរបស់ព្រះជាការីមហម្មាត់ sallallahu alaihi wasallam ថាមានបុរសម្នាក់បានមកជួបនាប៊ី sallallahu alaihi wasallam ព្រោះហើយគាត់និយាយថាយ៉ារ៉ាស៊ូលឡោះ هل بقي من بر و ابوي هل بقي من بر ابوي شيء ابرهما به قال نعم الصلاه عليهما واستغفار لهماوإنفاذ عهدهما من بعدهما وصلة الرحم التي لا توصل إلا بهما وإكرام صديقهما من برا من يأبى جوب من النبي صلى الله عليه وسلم قال قد بان سورتها أو رسول الله أو نعم سارة با الله تا بطوة بيئة بق مناي باق يوم سلاب تهاني تا نو مين بركال آنا تو نتينا دا كيوم آي دا كيوم ترتفر جيكا كروب جيكا دنكون تجيبو قد بطوة بيئة سلاب تهاني دا رتي
រ៉ាសូលុលឡោះព្យាករីយើងមុហម្មាត់ស៊ុលឡោះអាឡៃហ៊ីវសាឡាមលោកបានឆ្លើយថាណាមបាទមានគឺអស់សាឡាទុអាឡៃហ៊ីម៉ាគឺការសុំទូអាការបួងសួងទៅចំពោះអល់ឡោះជាម្ចាស់ឲ្យលើកលែងទោសឲ្យអភ័យទោសនៅកំហុសឆ្គងរបស់គាត់ទាំងអម្បាលម៉ានវស្តិហ្វារូលាហ៊ូម៉ាយេស្តិហ្វារយើងសុំខមាទោសពីអល់ឡោះឲ្យពួកគាត់វ៉ៃអ៊ីនហ្វាដូអាហ៊ឌីហ៊ីម៉ានឹងបំពេញនៅបណ្ដាំភ្ញាល់និងការបាយបន់របស់គាត់ពីមុនមកអ្វីដែលគាត់ធ្វើមិនទាន់ចប់ក្នុងកិច្ចការអ៊ីបាដាតមួយចំនួនដូចជាការនៅការបាយបន់ដែលគាត់ថាអ៊ូម៉ារគាត់ចង់ធ្វើនេះព្រោះគាត់អត់ទាន់បានធ្វើទេគាត់នៀតគាត់ប៉ងប្រាណថាធ្វើអ្វីមួយតែគាត់មិនទាន់បានពេញទេហើយគាត់ស្លាប់ទៅអញ្ចឹងយើងត្រូវបំពេញបំណងគាត់ឬក៏បណ្ដាំភ្ញាល់មុនគាត់ស្លាប់ទៅគាត់ផ្ដាំឲ្យយើងធ្វើនេះធ្វើនោះដែលជាប្រការល្អមិនខុសនឹងច្បាប់អ៊ីស្លាមគឺយើងចាំបាច់ត្រូវតែធ្វើនេះចាត់ទុកថាជាការធ្វើល្អរបស់ពួកយើងទៅចំពោះគាត់ឲ្យពួកពងម្ដាយនៅពេលដែលគាត់ស្លាប់ទៅហើយវ៉ាសិលាទុររ៉ាហ៊ីមនឹងភ្ជាប់ទំនាក់ទំនងសាច់សាលោហិតអញ្ចឹងការរាប់អានបងប្អូនសាច់ញាតិអញ្ចឹងយើងឃើញនៅក្នុងសង្គមជាក់ស្ដែងយើងពេលខ្លះពេលឪពុកម្ដាយចាស់ចាស់នៅការទំនាក់ទំនងរវាងបងប្អូននៅរលូនក៏មិនដែលបន្តពីចាស់ចាស់ពួកគាត់ទៅបានអស់ទៅគ្រួសារខ្លះក៏បានឃ្លាតឆ្ងាយពីគ្នាដូចជាមិនសូវស្និទ្ធស្នាលដូចកាលមុននេះជាចំណុចខុសឆ្គងមួយដែលយើងត្រូវការប្រែបងប្អូនទាំងអស់គ្នាព្រោះថាវាជាប្រការដែលខុសឆ្គងវាប្រការដែលប្រឆាំងអំពីច្បាប់អ៊ីស្លាមដ៏ល្អរបស់ពួកយើងអញ្ចឹងយើងវិលត្រឡប់មកវិញគឺនបីបានផ្ដាំផ្ញើថាជាការយើងមុហម្មាត់ ṣ ល្លោះអាឡៃហ៊ីវសាឡាមលោកបានផ្ដាំផ្ញើថាឲ្យយើងភ្ជាប់ទំនាក់ទំនងរវាងសាច់សាលរបស់យើងបន្ទុះជាឪពុកម្ដាយរបស់យើងគាត់មិនបាននៅជាមួយពួកយើងក្តីចំណុចមួយទៀតដែលជាបណ្ដាំផ្ញើរបស់នបីដែរបានប្រាប់ទៅបរិះនោះថាវ៉ៃអ៊ីក្រមូសូឌីយ៉ាពីម៉ាការគោរពការផ្ដល់តម្លៃនៅបន្តការរកអានចំពោះមិត្តភ័ក្ដិរបស់ឪពុកម្ដាយរបស់ពួកយើងអញ្ចឹងយើងមើលខាងក្រោមនេះជាប្រការមួយចំនួនដែលយើងទាំងអស់គ្នាគប្បីធ្វើជាការគោរពដើម្បីជាការគោរពទៅចំពោះឪពុកម្ដាយរបស់យើងបន្ទាប់ពីពួកគាត់ស្លាប់ទៅគឺទី1គឺការសុំទៅអរពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាចឹងយើងមើលមានហាឌីសអំពីអប៊ីហ៊ូរ៉ៃរ៉ាឡាយលឡោះអានហូក៏បាននិយាយថាអ៊ីដាម៉ាតលអ៊ីនសានូអ៊ីនកតាអានហូعمله الا من ثلاثه الا من صدقه جاريه او علم ينتفع به او ولد صالح يدعو له رواه مسلم នេះមានន័យថាមនុស្សយើងនៅពេលណាដែលស្លាប់ទៅហើយគឺគ្រប់ទៅវើគ្រប់កិច្ចការទាំងអស់គឺត្រូវបានបញ្ចប់លើកលែងតែប្រការ3ប៉ុណ្ណោះដែលនៅបន្តផលបុណ្យរបស់វាបើទោះជាយើងស្លាប់ទៅហើយក្តីចឹងនៅក្នុងនោះចំណោម3ប្រការនោះគឺនបីសុលឡោះវ៉ាសាន់លោកបានលើកឡើងអំពីមានកូនដែលល្អកូនដែលសល់ហ្នឹងបានធ្វើការសុំទៅអតីតពុអឡោះស្ថានវតាឡាឲ្យឪពុកម្ដាយរបស់គាត់អញ្ចឹងនេះជាចំណុចមួយដែលយើងទាំងអស់គ្នាក៏បីធ្វើខ្លួនយ៉ាងណាឲ្យខ្លាចខ្លួនជាកូនដែលល្អដែលជាកូនដែលប្រកបដោយគំលងធម៌គោរពតាមច្បាប់របស់អឡោះស្ថានវតាឡាដើម្បីជាឱកាសយើងអាចសុំបួងសួងទៅពុអឡោះស្ថានវតាឡាជួយដល់ឪពុកម្ដាយរបស់យើងនៅពេលដែលយើងដែលពួកគាត់ស្លាប់ទៅហើយជាការពិតនៅពេលដែលយើងបាត់បង់បាត់បង់ពួកគាត់ទៅពួកយើងមានការសោកស្ដាយពួកយើងមានការសោកសង្រេងយំសោកអញ្ចឹងដើម្បីបង្ហាញថាការទុកព្រួយរបស់យើងពិតប្រាកដស្មោះត្រង់មែនគឺយើងធ្វើយ៉ាងណាត្រូវបួងសួងសុំទៅអរទៅចំពោះអល់ឡោះស៊ុបហានវតាឡាឲ្យគាត់បានសុខសប្បាយនៅពេលគាត់ខ្លួននៅក្នុងភ្នោក្នុងកពុះហើយគាត់បានស្លាប់នៅពេលដែលគាត់
ជួបនឹងអល់ឡោះសុបហានាវតាឡានៅថ្ងៃគីយ៉ាម៉ាត់នេះជាការបង្គាប់ប្រើរបស់រ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំមិនមែនបានន័យថាយើងធ្វើឲ្យឪពុកម្ដាយរបស់យើងតាមតែការចិត្តចង់របស់យើងនឹកឃើញនោះទេមិនមែនអញ្ចឹងទេមែនបងប្អូនយើងខ្លះគាត់ចង់ធ្វើបុណ្យឲ្យឪពុកម្ដាយរបស់គាត់តែគាត់ធ្វើតាមវិធីសាស្ត្រដែលខុសអំពីការណែនាំរបស់នបីយើងសល្លោះអាឡៃហ៊ីវ៉ាសាឡាំដែលនោះការទង្វើរបស់គាត់បើទោះជាវាធំធេងបើទោះជាវាចំណាយថវិកាអស់ច្រើនយ៉ាងណាតែវាមិនស្របតាមច្បាប់មិនស្របតាមការបង្គាប់ផ្លូវរបស់ព្យាករៃមុហម្មាត់សល្លោះអាឡៃហ៊ីវ៉ាសាឡាំនឹងមិនត្រូវបានគេទទួលយកហើយទង្វើរបស់គាត់មិនបានផលមិនអាចផ្ដល់ផលបុណ្យដល់ឪពុកម្ដាយរបស់គាត់នោះទេវ៉ាអ៊ីយ៉ាប៊ីឡាដែលជាចំណុចដែលយើងត្រូវប្រុងប្រយ័ត្នចំណុចដែលយើងគួរតែយកចិត្តទុកដាក់ស្រាវជ្រាវយកចិត្តទុកដាក់សួរតើទង្វើណាខ្លះដែលយើងអាចធ្វើទៅជាការគោរពទៅចំពោះអល់ឡោះស្បានបន្តណាអាចផ្ដល់ផលបុណ្យទៅឲ្យឪពុកម្ដាយរបស់យើងបន្ទាប់ពីគាត់ស្លាប់ទៅហើយបានចំណុចទី2គឺការដូចលើកឡើងមិញដែរគឺមុននឹងតិចហើយគឺការធ្វើល្អការនៅបន្តទំនាក់ទំនងចំពោះមិត្តភ័ក្ដិឪពុកម្ដាយរបស់យើងអញ្ចឹងធម្មតាមនុស្សយើងរស់នៅក្នុងសង្គមតែងតែមានអ្នកស្គាល់គ្នាអ្នកស្និទ្ធស្នាលអ្នកដែលគាត់យកចិត្តទុកដាក់អ្នកដែលគាត់ស្រឡាញ់ជាងគេអញ្ចឹងឲ្យយើងយកចិត្តទុកដាក់ក្នុងការរាប់អានបន្តការរាប់អានមិត្តភ័ក្ដិរបស់ពុកម្ដាយរបស់យើងដែលគាត់គាត់នៅរស់គាត់រាប់អានអ្នកណាអញ្ចឹងយើងនៅបន្តរាប់អានអ្នកនោះទៀតអញ្ចឹងយើងមើលនៅក្នុងរីវ៉ាយ៉ាត់អ៊ីប៊នូអ៊ុមាររ៉ាឌីអល់ឡោះអានហ៊ូមានការលើកឡើងថាអ៊ីប៊នូអ៊ុមារគាត់តែងតែស្រាវជ្រាវរកបន្តការរាប់អានបន្តការធ្វើល្អចំពោះសាច់ញាតិឪពុករបស់គាត់ដែលជាអ៊ុមាររ៉ាឌីអល់ឡោះអានហ៊ូអ៊ីប៊នូខតាបរ៉ាឌីអល់ឡោះអានអ៊ុមាររ៉ាហ្វារូកអ៊ីប៊នូខតាបរ៉ាឌីអល់ឡោះអានហ៊ូដែលជាខាលីហ្វាទី2បន្ទាប់ពីអ៊ូបូកានោះគឺគាត់បកអប្ដុលឡោះតែងតែព្យាយាមរកមិត្តភ័ក្ដិដែលជាអ្នកណាដែលជាមិត្តភ័ក្ដិរបស់ឪពុករបស់គាត់មានពេលមួយមានរីវ៉ាយ៉ាត់មកថាមានពេលមួយគាត់ធ្វើដំណើរអប្ដុលឡោះអ៊ីប៊នូអ៊ុមារគាត់តែងតែធ្វើដំណើរទៅមក្កាហើយនៅពេលដែលគាត់ធ្វើដំណើរគាត់តែងតែជិះសត្វលាហេម៉ាននឹងគាត់មានសាវមួយជួបក្បាលរបស់គាត់ជានៅពេលដែលគាត់នៅតាមផ្លូវមានថ្ងៃមួយគាត់បានជួបនឹងបរិសុទ្ធជនបទម្នាក់ដែលឈ្មោះថាអារ៉ាប៊ីអញ្ចឹងអ៊ុម៉ារគាត់ក៏បានសួរថាតើអ្នកគឺជាកូនរបស់បុគ្គលឈ្មោះនេះដែរឬទេមែនទេបរិសុទ្ធជនបទនោះគាត់បានឆ្លើយថាបាទមែនហើយខ្ញុំគឺជាកូនរបស់គាត់មែនហើយនៅពេលនោះអ៊ុម៉ារអាប់ដុលឡាហ៊ីអ៊ុម៉ាររ៉ាឌីអល់ឡោះអានហ៊ូម៉ាគាត់បានឲ្យសត្វលានោះទៅឲ្យបរិសុទ្ធជនបទនោះហើយគាត់ក៏បានដោះសាលរបស់គាត់ដែលជួបនៅលើក្បាលនេះទៅឲ្យបរិសុទ្ធនោះទៀតនៅពេលនោះមានអ្នករួមដំណើរជាមួយពួកគាត់ជាមួយនឹងអ៊ុម៉ារអាប់ដុលឡាថាគាត់ថាបានលើកឡើងថាពួកគាត់គឺជាអ្នកជនបទប្រសិនបើយើងឲ្យអ្វីទៅពួកគាត់ត្រឹមតែបន្តិចបន្តួចមិនបាច់ច្រើនធំដុំពេកអញ្ចឹងទេក៏គាត់ទទួលយកដែរក៏ប៉ុន្តែយើងមើលអ៊ីប៊នូអ៊ុម៉ារគាត់ឆ្លើយមកថាយ៉ាងម៉េចបែរថាយើងមិនចាំបាច់អ៊ីប៊នូអ៊ុម៉ារគាត់ឲ្យដល់ថ្នាក់ឲ្យសត្វលាហើយឲ្យទាំងសាលឲ្យទាំងកម៉ាដែលគាត់ចោលជួនក្បាលបែរថាឲ្យទាំងអស់ពីខ្លួនតែម្ដងអញ្ចឹងទេពួកយើងឲ្យតែល្ងមទៅគាត់អាចទទួលយកបានហើយព្រោះគាត់ជាអ្នកដែលនៅជនបទគាត់មិនទៀមទាគាត់មិនគេហៅថាជាទូទៅលក្ខណៈរបស់ពួកគាត់គឺមិនចង់បានរបស់អ្នកដទៃច្រើនពេកទេក៏ប៉ុន្តែអ៊ុម៉ារគាត់ថាយ៉ាងម៉េចគាត់អ៊ុម៉ារថាតាមពិតខ្ញុំបានឮប្រសាសន៍របស់ព្យាករៃសល្លោះអាឡៃហ៊ីវ៉ាសាឡាំថាអ៊ីនណាមីនអាបិរអ៊ីនណាមីនអាបិររិលបិរ
صلاه الرجل اهل ود ابيه بعد ان يولي وان اباه كان صديقا لعمر ابن عمر គាត់បានឆ្លើយតបទៅអ្នករួមដំណើរជាមួយគាត់វិញថាជាការពិតខ្ញុំបានលើប្រសាសន៍របស់ជាករៃមហម្មតសុលឡាវ៉ាឡៃសាឡាមលោកបានបញ្ជាក់ថាការដែលធ្វើល្អដែលល្អបំផុតនោះគឺការដែលយើងភ្ជាប់ទំនាក់ទំនងក៏យើងបន្តភ្ជាប់ទំនាក់ទំនងជាមួយនឹងមិត្តភក្តិជាទីស្រឡាញ់របស់ឪពុករបស់យើងហើយឪពុករបស់ម្នាក់នេះគឺជាមិត្តភក្តិចិត្តស្និទ្ធរបស់ឪពុករបស់ខ្ញុំអញ្ចឹងហើយបានជាខ្ញុំធ្វើល្អដាក់គាត់អញ្ចឹងនេះជាចំណុចមួយដែលយើងទាំងអស់គ្នាអាចនៅតែបន្តធ្វើបានប្រសិនបើយើងមានការនឹកនានឹករលឹកចំពោះឪពុកម្ដាយរបស់យើងដែលគាត់បានបង់ជីវិតទៅហើយអញ្ចឹងយើងក៏នៅតែអាចបន្តធ្វើល្អជួយគាត់បានក្នុងពេលដែលគាត់កំពុងតែនៅក្នុងផ្លូវនេះដែរអញ្ចឹងអល់ហាំឌុលឡាសម្រាប់បងប្អូនដែលឪពុកម្ដាយរបស់គាត់នៅរស់រានមានជីវិតយើងត្រូវបន្តធ្វើយ៉ាងណាធ្វើល្អដាក់គាត់ឲ្យបានច្រើនព្រោះវាជាឱកាសមួយដែលយើងអាចធ្វើល្អបានហើយសម្រាប់បងប្អូនណាដែលឪពុកម្ដាយរបស់គាត់បានបាត់បង់ជីវិតទៅហើយក៏យើងនៅតែមានឱកាសអាចធ្វើល្អដាក់គាត់បានដែរដោយប្រការដូចខាងលើនេះហើយនឹងខ្ញុំរៀបរាប់បន្ថែមទៀតអញ្ចឹងទី1យើងសូមដល់ឲ្យគាត់ទី2យើងបន្តរាប់អានបន្តធ្វើល្អដាក់សេចក្ដីរបស់គាត់ចំណុចមួយទៀតដែលយើងអាចធ្វើបាននៅពេលដែលគាត់ឲ្យឪពុកម្ដាយរបស់យើងនៅពេលដែលគាត់ស្លាប់ទៅហើយនោះគឺការធ្វើសតកម្មការធ្វើបរិច្ចាគឲ្យឪពុកឬក៏ម្ដាយយើងដែលគាត់ស្លាប់ទៅហើយនៅក្នុងនោះមានហាឌីសនៃសុលឡោះអាសឡាមបានបញ្ជាក់ថាមានបរិមម្នាក់បាននិយាយថាអ៊ីនណុមមីអ៊ុហ្វទូលីតតណាហ្វសាហាវ៉ាអ៊ូធុនហាឡូតកលមតតសដកាفهل لها اجر ان تصدقت عنها قال نعم رواه البخاري ومسلم មានបរិះម្នាក់មកសួរនប៊ីសុលឡោះអាសឡាមថាម្ដាយរបស់ខ្ញុំគាត់បានស្លាប់ទៅដោយមិនមានឈ្មោះអីនោះទេស្លាប់ទៅភ្លាមៗហើយខ្ញុំគិតថាប្រសិនបើគាត់អាចនៅប្រសិនបើគាត់នៅគឺគាត់គឺជាអ្នកគឺជាបុគ្គលដែលចូលចិត្តគឺជាមនុស្សដែលចូលចិត្តធ្វើបុណ្យបានចូលចិត្តបរិច្ចាគទានណាតើខ្ញុំតើគាត់បានប៉ះឡាបានផលបុណ្យដែរឬទេប្រសិនបើខ្ញុំធ្វើការបរិច្ចាគទានឲ្យគាត់នៅពេលនោះជាករីមហមសុលឡោះអ៊ីស្លាមលោកបានឆ្លើយថាណាមបាទបានថាបាទហើយនេះនាំមកដោយប៊ូខារីនិងមូស្លីមមួយទៀតក្នុងករណីដែលប្រសិនបើឪពុកឬម្ដាយរបស់យើងគាត់បានស្រុកយើងគេហៅថាពនៀតដែលនៅក្នុងភាសានៅក្នុងហុកគមអ៊ីស្លាមយើងគេហៅថានេះការបួងសួងការបន់ថាប្រសិនបើខ្ញុំទទួលបានជោគជ័យប្រសិនបើខ្ញុំបានទទួលនៅអ្វីមួយនេះគឺខ្ញុំនឹងធ្វើប៉ះឡាធ្វើអំពើល្អបែបនេះមួយអញ្ចឹងប្រសិនបើឪពុកម្ដាយរបស់យើងគាត់នៅដែរគាត់បួងគាត់បន់ហើយគាត់មិនទាន់បានបំពេញនៅការបន់របស់គាត់ទេអញ្ចឹងយើងជាកូនចៅអាចធ្វើជំនួសគាត់បានដូចជាការគាត់នៅដែរបួងគាត់នៅដែរធ្វើប៉ះឡាធ្វើសន្តិកោធ្វើអីយើងធ្វើតាមការបែបបន់របស់គាត់ប្រសិនបើយើងបងយើងដឹងមានមួយទៀតមានហេតុមួយទៀតថាមានស្ត្រីម្នាក់គាត់បានមកសួរនាវីសលឡោះអាឡៃហ្វសាឡាំថាអ៊ីនអ៊ុមនីណាហ្សរ៉តអានតហុជាហ្វឡាំតហុជាហតតាម៉ាតតអហ្វាអហុជូអានហាកាលណាមហុជីអានហាអរ៉ៃទីលូកានអាឡាអ៊ុមមីគីដៃនអគុនទីកាបីយាតអុកឌុលឡោះហ្វឡឡោះអហកប៊ីលកបាមានស្ត្រីម្នាក់មកសួរនប៊ីសុលឡោះអាឡៃហ្វសាឡាំថាយ៉ារ៉ស៊ូលឡោះម្ដាយរបស់ខ្ញុំគាត់បានណាហ្សរ៉តបានពន្យល់ថាគាត់នឹងធ្វើអាជីវកម្មប៉ុន្តែគាត់អត់ទាន់បានធ្វើអាជីវកម្មទេឥឡូវនេះគាត់បានស្លាប់ទៅហើយតើ
ខ្ញុំត្រូវធ្វើហាជីជំនួសគាត់ដែរទេនៅពេលនោះនបីសុលឡោះសឡាំបានប្រាប់ទៅស្ត្រីនោះថាអ្នកត្រូវធ្វើហាជីជំនួសគាត់ហើយគាត់បានបន្តថាអរអីជីលោកានអាឡាអ៊ុមមីគីដៃនុនអាគុនទីកោឌីយ៉ាតានអ្នកគិតយ៉ាងម៉េចដែរប្រសិនបើម្ដាយរបស់អ្នកជាពាក់គេតើអ្នកនឹងសងជំនួសគាត់ដែរទេចឹងចម្លើយច្បាស់ជាសងហើយជាទូទៅជាកូនចៅមិនអាចទុកឲ្យពុកម្ដាយរបស់យើងស្លាប់ទៅហើយនៅជាពាក់គេដោយមិនបានការសងនោះទេក្នុងករណីដែលយើងមានលទ្ធភាពសងយើងច្បាស់ជាសងជំនួសគាត់ជាមិនខានអញ្ចឹងអល់ឡោះបានបញ្ជាក់ថាអុកូវុលឡោះចូលអ្នកសងទៅការជាពាក់អល់ឡោះនេះគឺស័ក្តិសមត្រូវតែសងហើយអញ្ចឹងនេះជាការប្រការខ្លះខ្លះដែលយើងអាចធ្វើបានជាការដឹងគុណជាការតបស្នងទៅចំពោះពុកម្ដាយរបស់យើងបន្ទាប់ពីគាត់ស្លាប់ទៅហើយយើងមើលសមរតិវិរិយវាលីដែនតើការគោរពប្រតិបត្តិជាការដឹងគុណទៅចំពោះពុកម្ដាយនេះវានឹងផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់យើងដែលជាកូនចៅអញ្ចឹងក្នុងនោះមានការគោរពពីពួកពុកម្ដាយការធ្វើល្អចំពោះពុកម្ដាយនេះគេចាត់ទុកត្រូវបានច្បាប់អ៊ីស្លាមចាត់ទុកថាជាអំពើជាអាម៉ាល់ជាទង្វើដែលល្អជាងគេបំផុតដោយដែលមានបញ្ជាក់នៅក្នុងហាឌីសនប៊ីសុលឡោះអាឡៃហ៊ីសឡាមមានអំពីអាប់ឌុលឡាហ៊ីប៊ីមាសអូដរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាកាលាកុលទូអៃយុលអាម៉ាលីអហ៊ុបអ៊ីឡឡោះកាលាអស-សលាតុអាឡាវ៉ក់ទីហាقلت ثم أي قال ثم بر الوالدين قلت ثم أي قال الجهاد في سبيل الله عبد الله بن مسعود قال عن سوء جبوه نبي محمد صلى الله عليه وسلم يا رسول الله تا تبوه أبي دا جتي سلائن تا جبوه الله سبحانه وتعالى جنكي لوك بان شلائد ها الصلاة على وقتها كل كان برطبات الصلاة ني ترم ترم تام بي بلية تام مو ربا بي كمرات ជាលក្ខណៈក្នុងច្បាប់អ៊ីស្លាមអប្ដុលឡោះក៏សួរថាបន្ទាប់មកតើជាអ្វីដែលវាថាគឺការធ្វើកិត្តិយសចំពោះឪពុកម្ដាយគុលទូសុំមកអីយូអប្ដុលឡោះក៏សួរបន្តទៀតថាបន្ទាប់ពីនោះមកតើអ្វីទៀតដែលជាប្រការល្អអល់ឡោះស្រឡាញ់ជាងគេគឺអល់ជីហាឌូហ្វីសាប៊ីលឡាហ្វីសាប៊ីលឡាគឺការតស៊ូនៅក្នុងបុព្វហេតុរបស់អល់ឡោះស៊ុបហានាហូវ៉តាឡាយមើលនៅក្នុងហាឌីសនេះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសឡាមបានដាក់ការធ្វើល្អចំពោះឪពុកម្ដាយនេះមុនការតស៊ូនៅក្នុងផ្លូវរបស់អល់ឡោះយើងមើលការតស៊ូមិនមែនជាការលះបង់តិចតួចទេមិនមែនជារឿងធម្មតាទេជាពិសេសការធ្វើសង្គ្រាមការតស៊ូជាមួយនឹងខ្មាំងសត្រូវកាលពីសម័យមុនក៏ដូចជាសម័យនេះដែរគឺប្រឈមនឹងសេចក្តីស្លាប់គ្រប់ពេលវេលាទន្ទឹមនឹងនោះផលបុណ្យនៃការចូលរួមធ្វើនោះគឺមិនស្មើនឹងការធ្វើល្អចំពោះឪពុកម្ដាយនេះទេអញ្ចឹងការធ្វើល្អចំពោះឪពុកម្ដាយវាមានតម្លៃធំធេងជាងការតស៊ូនៅក្នុងផ្លូវរបស់អល់ឡោះទៅទៀតចំណុចទី2ដែលជាអត្ថប្រយោជន៍នៃការធ្វើល្អចំពោះពុកម្ដាយនោះគឺវាជួយឲ្យយើងមានលាភសក្ការៈមានរស្គីច្រើននិងផ្ដល់ឲ្យយើងមានអាយុវែងដូចជាហាឌីសអំពីអានាស់បិនម៉ាលិករ៉ាឌីយ៉ាឡោះអានហូកាលាកាលារ៉ាស៊ូលឡោះសល្លឡោះអាឡៃវ៉ាសឡាំមិនសរ៉ាហូអៃយូអ៊ុវ៉ាមឡឡោះរីស្កហូវ៉ាអៃយូមីតហ្វីអាជលីហ្វលយ៉ាសិលរ៉ាហ៊ីម៉ាហូនប៊ីសុលឡោះអាឡៃវ៉ាសឡាំបានមានប្រសាសន៍ថាអ្នកណាឲ្យគាត់រីករាយចាំឲ្យអល់ឡោះផ្ដល់រីស្គីផ្ដល់លាភសក្ការៈឲ្យគាត់ឲ្យបានច្រើនហើយឲ្យអល់ឡោះផ្ដល់ឲ្យគាត់មានអាយុវែងឲ្យគាត់ផ្សារភ្ជាប់ទំនាក់ទំនងសាច់ញាតិរបស់គាត់នេះជាប្រការមួយដែលយើងគប្បីយកចិត្តទុកដាក់ត្រូវតែ
ព្យាយាមប្រឹងប្រែងធ្វើយ៉ាងណាបំពេញវាឲ្យបានល្អចំណុចទី3ផលប្រយោជន៍ទី3ដែលខ្ញុំលើកឡើងនៅពេលនេះគឺ istijabatu du'a al-walid li ibnihi al-dar គឺការទទួលសុំទោសការបួងសួងរបស់ Allah Subhanahu wa ta'ala ជាម្ចាស់អំពីឪពុកម្ដាយដែលគាត់សុំទោសឲ្យកូនរបស់គាត់ដែលធ្វើល្អដល់ឪពុកម្ដាយនៅពេលដែលធ្វើល្អទៅគាត់សប្បាយចិត្តគាត់រីករាយគាត់សុំទោសពី Allah Subhanahu wa ta'alaAllah Subhanahu wa ta'ala ក៏គាត់បានល្អៗពេលនោះគឺ Allah Subhanahu wa ta'ala ទទួលយកនូវការសុំទោសរបស់ពុកម្ដាយឲ្យកូនៗរបស់គាត់ដូចជាមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ Nabi Sallallahu Alaihi Wasallam ថា "Thalathu da'awatin la turaddu" មានការសុំទោសរបស់មនុស្ស3ក្រុមដែល Allah មិនត្រូវបានបដិសេធនោះគឺក្នុងចំណោមទាំង3នោះគឺក្នុងចំណោមការទោសតការបួងសួងទៅ3ក្រុមនោះការក្នុងនោះមានមួយក្រុមគឺដាវ៉ាទុលវ៉ាលីឌីលីវ៉ាលីឌីការបួងសួងរបស់ឪពុកម្ដាយទៅឲ្យកូនរបស់គាត់អញ្ចឹងវាជាការបួងសួងមួយដែលអឡោះស្វាមដែលទទួលយកអញ្ចឹងនៅពេលណាដែលយើងធ្វើឲ្យឪពុកម្ដាយរបស់យើងសប្បាយចិត្តធ្វើឲ្យឪពុកម្ដាយរបស់យើងគាត់រីករាយគាត់សុំទោសគាត់បួងសួងទៅចំពោះអឡោះស្វាមនៅវត្តអឡាជាម្ចាស់នឹងធ្វើនឹងជាមួយវាជាមូលហេតុមួយដែលធ្វើឲ្យអឡោះស្វាមនៅវត្តអឡាជួយទទួលយកនៅការបួងសួងទទួលយកនូវការសុំទោសរបស់គាត់មកឲ្យយើងទាំងអស់គ្នាជាប្រការដែលយើងត្រូវគួរជៀសវាងឬក៏ត្រូវតែជៀសវាងដែរចំពោះការទំនាក់ទំនងផ្សេងផ្សេងដែលនាំឲ្យមានគ្រោះថ្នាក់ដល់យើងជួនកាលដោយមិនដឹងខ្លួនគឺជាការបន្តបង្អាប់ការលេងសើចយកឪពុកម្ដាយរបស់អ្នកដទៃយកមកលេងសើចយកមកបន្តបង្អាប់ហើយនេះវាជាចំណុចមួយដែលច្បាប់ឥស្លាមហាមឃាត់ព្រោះក្នុងប្រសាសន៍របស់នាប៊ីសុលឡោះអាឡៃហ្វសាឡាមលោកបានមានប្រសាសន៍ថាស្ថិតក្នុងអំពើបាបដែលធំគឺរាប់ថាក្នុងអំពើបាបដែលធំការដែលបរោះម្នាក់ក៏គឺការដែលបុគ្គលម្នាក់គាត់ជេរឪពុកម្ដាយរបស់ខ្លួនឯងគាត់ថាគាត់ជេរគឺបុគ្គលដែលជេរម្ដាយឪពុកម្ដាយខ្លួនឯងគឺជាអំពើបាបមួយដែលធំដល់ពេលនេះសាហាបាត់នៅជុំវិញនាប៊ីសុលឡោះអាឡៃហ្វសាឡាមគាត់បានសួរថាយ៉ារ៉ាស៊ូលឡោះតើមានបរោះណាឬក៏នរណាម្នាក់គាត់ហ៊ានជេរឪពុកម្ដាយខ្លួនឯងបែបនេះដែរពួកគាត់ឆ្ងល់ថាមិនគួរណាមានអ្នកដែលហ៊ានជេរប្រមាថឪពុកម្ដាយអញ្ចឹងទេព្រោះឪពុកម្ដាយមានគុណធំធេងមកលើកូនកូនទាំងអស់គ្នាអញ្ចឹងកូនកូនទាំងអស់គ្នាត្រូវតែគោរពគួរតែគោរពមិនគួរហ៊ានជេរអញ្ចឹងទេព្រោះគាត់មានការងឿងឆ្ងល់អញ្ចឹងនៅពេលនោះរ៉ាស៊ូលឡោះសុលឡោះអាឡៃហ្វសាឡាមគាត់បានលើកឡើងថាការដែលគាត់ជេរឪពុកម្ដាយខ្លួនឯងនោះគឺគាត់ជាមូលហេតុបើណាគាត់យកឪពុកម្ដាយអ្នកដទៃយកមកនិយាយលេងសើចគាត់ជេរឪពុកម្ដាយគេធ្វើឲ្យគេជេរឪពុកម្ដាយគាត់វិញនៅពេលនោះគឺគាត់ខ្លាចទៅជាអ្នកដែលជេរឪពុកម្ដាយរបស់គាត់អញ្ចឹងនេះជាការចូលរួមបន្តិចបន្តួចដើម្បីជាការរំលឹកដាស់តឿនគ្នាទាក់ទងនឹងការគោរពទៅចំពោះឪពុកម្ដាយពីសំណាក់កូនកូនប្រសិនបើមានចំណុចខ្វះខាតប្រណាសូមបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសហើយសង្ឃឹមថាការលើកឡើងរបស់ខ្ញុំនេះវាជាចំណុចមួយជួយឲ្យយើងទាំងអស់គ្នាដឹកឃើញភ្ញាក់រលឹកវល់ត្រឡប់មករកការធ្វើល្អចំពោះពុកម្ដាយវិញប្រសិនបើពួកយើងមានការភ្លេចភ្លាំងឬក៏ខ្វះខាតកន្លងមកហើយហើយជាពិសេសនៅឱកាសពេលនេះគឺជាពេលដែលវាល្អពេលខែបួសខែរមឡនជាខែដែលបរិខែដែលពិសេសដែលជាខែដែលយើងក៏បីត្រូវតែស្វាស្វែងរកធ្វើនៅអំពើល្អជាច្រើនដើម្បីជាប្រយោជន៍សម្រាប់យើងជាទុនសម្រាប់យើងនៅថ្ងៃបរិលោកខ្ញុំសូមបញ្ចប់តែត្រឹមនេះមកពីឡៃតូហ្វិកវ៉ាល់ហ៊ីដាយ៉ាវ៉ាសសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតូ